ូនពុកមីងតាយាយទាំងអស់គ្នាថ្ងៃនេះម៉ាក់ខ្ញុំបានទិញផលិតផល D4 ឲ្យខ្ញុំញ៉ាំហើយមិញហ្នឹងហែកហូបហែកទៅដាក់ឆុងហូបចឹងណាហើយដល់ពេលមកខ្ញុំថាឆ្ងាញ់ហើយឆ្ងាញ់ផលិតផលវាឆ្ងាញ់ណាស់ហើយជួយឲ្យសុខភាពយើងល្អទៀតរសជាតិវាអីដូចសូកូឡាសូកូឡាចឹងណាហើយហូបកាហ្វេក្លុករាប់រយដងក៏មិនស្មានអាហ្នឹងណាឆ្ងាញ់ណាស់ណាហើយមកប្រអប់វាមាន15កញ្ចក់បើបងប្អូនណាបើបងប្អូនតាយាយណាដែលចង់ទិញឲ្យក្មួយមួយក៏កូនអីចឹងតាក់តាំងមកម៉ាក់ខ្ញុំមកលេខនៅខ្សែខាង